តើអ្នកជឿទេថានៅលើโลกនេះមានអាថ៌កំបាំងខ្លះដែលយើងមិនគួរជីកកកាយហើយមានមនុស្សខ្លះដែលយើងមិនគួរមើលងាយសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់សម្រាយរឿងដ៏រន្ធត់មួយដែលនឹងធ្វើឲ្យអ្នកព្រឺសម្បល់តាំងពីដើមរហូតដល់ចុះរឿងដែលខ្ញុំនឹងលើកមកសម្រាយជូននៅថ្ងៃនេះមានចំណងជើងថាគ្រូអាគមវាជារឿងរ៉ាវដែលកើតឡើងនៅក្នុងភូមិដាច់ស្រយាលមួយដែលអ្នកភូមិរស់នៅដោយក្តីភ័យខ្លាចចំពោះអំពើអរូបីនិងវិជ្ជាមន្តអាគមខ្មៅរឿងរ៉ាវផ្ដើមឡើងនៅយប់មួយដែលមានភាពស្ងប់ស្ងាត់ត្រូវបានបំបែកដោយសម្រែកដ៏គួរឲ្យខ្លាចចេញពីផ្ទះរបស់អ្នកភូមិម្នាក់ពុកម៉ែបងប្អូនចូលមកកាន់ Channel របស់ខ្ញុំបាទឆក់ព្រលឹងមុននឹងចូលដល់សាច់រឿងយើងសូមចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយចុច Like និង Subscribe និងចូលរួម Comment ដើម្បីស្ថាបនាខ្ញុំផងដើម្បីឲ្យខ្ញុំធ្វើវីដេអូបានល្អជាងនេះសូមអរគុណសម្រាប់ការតាមដានទស្សនាតោះចូលដល់សាច់រឿងយើងតែម្ដងទៅរឿងរ៉ាវចាប់ផ្ដើមឡើងនៅក្នុងភូមិមួយដែលមានឈ្មោះថាភូមិព្រៃរំដួលដែលជាអ្នកភូមិមួយដាច់ស្រយាលនិងហុំព័ទ្ធទៅដោយព្រៃក្រាស់នៅយប់មួយនាពេលរាត្រីខណៈដែលគ្រប់គ្នាកំពុងតែលងលក់ក៏ស្រាប់តែមានសម្រែកម្យ៉ាងចេញពីផ្ទះរបស់មេភូមិអ្នកភូមិម្នាក់បានស្លាប់ក្នុងសភាពគួរឲ្យខ្លាចគឺខ្លួនប្រាណស្គមរីងរៃដោយគេជញ្ជក់ឈាមអស់ពីខ្លួនអ្នកភូមិនាំគ្នាខ្សឹបខ្សៀវថានេះគឺជាអំពើរបស់អាបឬក៏ធ្មប់ចំពេលនោះដែរបុរសម្នាក់គាត់ឈ្មោះថាបងសុកដែលជាអ្នកចេះដឹងម្នាក់នៅក្នុងភូមិគាត់បានព្យាយាមស្វែងរកការពិតក៏ប៉ុន្តែត្រូវបានរារាំងដោយគ្រូអាគមប្រចាំភូមិនោះដែលជាមនុស្សមានអំណាចបំផុតសុកបានលបមើលសកម្មភាពរបស់គ្រូអាគមនៅពេលយប់ហើយក៏បានឃើញរឿងរ៉ាវដ៏រន្ធត់គ្រូអាគមដែលគ្រប់គ្នាតែងតែគោរពបូជាថាជាអ្នកសង្គ្រោះតាមពិតគឺជាអ្នកចិញ្ចឹមខ្មោចព្រាយដើម្បីយកមកសម្លាប់អ្នកភូមិណាម្នាក់ដែលហ៊ានតវ៉ានឹងខ្លួនហើយពាក្យចាស់តែងតែពោលថាកុំមើលងាយភ្នំតូចកុំមើលងាយមនុស្សរូបរាងអាក្រក់នៅភូមិដាច់ស្រយាលមួយមានបុរសចំណាស់ម្នាក់សក់កងរងៅស្លៀកពាក់ខោអាវខ្មៅរហែករយ៉ាយបានដើរចូលមកក្នុងភូមិទាំងកដាលយប់អ្នកភូមិគ្រាន់តែឃើញភ្លាមក៏នាំគ្នាស្អប់ខ្ពើមនិងដេញជេរប្រមាថគាត់ដូចជាសត្វធាតុអញ្ចឹងក្នុងចំណោមអ្នកភូមិមានបុរសម្នាក់ឈ្មោះអាម៉ៅដែលជាមនុស្សកាចសាហាវជាងគេវាបានដើរទៅទាត់ចានបាយដែលបុរសចំណាស់នោះកំពុងតែកាន់ហើយវាបាននិយាយថាទៅឲ្យឆ្ងាយទៅអាថោកទាបភូមិអញមិនមែនកន្លែងឲ្យពួកអាសំសត់ពួកអាកំសត់ទុរគតដោយឯងមកសុំទានឡើយបើមិនទៅទេអញនឹងវាយឯងឲ្យងាប់បុរសចំណាស់មិនតបតសូម្បីមួយម៉ាត់គាត់គ្រាន់តែងើបមុខសម្លឹងមើលអាម៉ៅដោយភ្នែកក្រហមឆ្អាលរួចគាត់ក៏បានដើរចេញទៅក្នុងព្រៃងងឹតបាត់ទៅស្រាប់តែយប់នោះនៅក្រោមដើមឈើធំមួយកណ្ដាលព្រៃបុរសចំណាស់ម្នាក់នោះមិនមែនជាមនុស្សសុំទានធម្មតានោះឡើយហើយគាត់គឺជាគ្រូអាគមដែលមានវិជ្ជាខ្មៅដ៏ខ្លាំងក្លាពូកែគាត់បានបញ្ឆេះទៀនក្រមូនគាត់មានពណ៌ខ្មៅរៀបចំដីដំបូកធ្វើជារូបតំណាងមនុស្សរួចចាប់ផ្ដើមសូត្រមន្តអាគមហៅព្រលឹងខ្មោចនិងមកសងសឹកអ្នកដែលមើលងាយគាត់នឹងឯងរំលងអត្រាតក៏ស្រាប់តែមានរឿងចម្លែកកើតឡើងអាម៉ៅដែលកំពុងតែដេកលក់ក៏ស្រាប់តែមានអារម្មណ៍ថាដូចជាមានដៃត្រជាក់ស្រេបមករឹតកវាអញ្ចឹងហើយវាមិនសុខចិត្តនោះទេភ្នែកឡើងស្លក់ដើរចេញមកក្រៅផ្ទះទាំងអាក្រាតកាយរួចស្រែកខ្លាំងៗដូចមនុស្សឆ្កួត
ជួយផងជួយអញផងកុំសម្លាប់អញអីអញដឹងខុសហើយអ្នកភូមិក៏ផ្អើលឆោឡោចេញមកមើលឃើញអាម៉ៅនឹងកំពុងតែយកកំបិតអាកខ្លួនឯងបណ្ដាហើយសើចបណ្ដាហាក់ដូចជាមានព្រលឹងអ្វីមួយយ៉ាងចូលសន្ធិដ្ឋក្នុងខ្លួនវាអញ្ចឹងហើយចុងក្រោយអាម៉ៅក៏ត្រូវស្លាប់ទាំងភ្នែកបើកធ្លុងតែម្ដងឯចំណែកឯបរិសចំណាស់គ្រូអាគមនោះក៏បាត់ស្រមោលចេញពីភូមិនោះរហូតទៅនេះហើយគឺជាលទ្ធផលនៃការនិយាយស្ដីផ្ដេសផ្ដាសនិងមើលងាយមនុស្សដែលយើងមិនស្គាល់សាវតាច្បាស់លាស់ហើយសូមចាំថានៅក្នុងโลกនេះមានរឿងច្រើនណាស់ដែលវិទ្យាសាស្ត្រមិនអាចពន្យល់បានជាពិសេសគឺរឿងជំនឿនិងមន្តអាគមនេះឯងលុះព្រលឹមឡើងសពរបស់អាម៉ៅក៏ត្រូវគេប្រទះឃើញនៅក្រោមដើមជ្រៃដ៏ធំមួយនៅខាងក្រោយភូមិហើយអ្វីដែលគួររន្ធត់បំផុតនោះគឺសាកសពរបស់វាគ្មានឈាមសូម្បីតែមួយដំណក់ហើយនៅលើទ្រូងមានស្នាមសាក់រូបបញ្ចុះយ័ន្តពណ៌ខ្មៅដែលបានចាំងភ្នែកគួរឲ្យខ្លាចហើយមេភូមិនិងចាស់ទុំនៅក្នុងភូមិក៏ចាប់ផ្ដើមដឹងខ្លួនថានេះមិនមែនជាការសម្លាប់ធម្មតានោះឡើយមិត្តភក្តិជិតស្និទ្ធរបស់អាម៉ៅមានឈ្មោះថាសីហាដែលធ្លាប់តែចូលរួមមើលងាយបុរសចំណាស់នោះក៏ចាប់ផ្ដើមភ័យខ្លាចដល់ព្រលឹងចុងសក់វាក៏សម្រេចចិត្តលបចូលទៅក្នុងព្រៃដែលគ្រូអាគមនោះធ្លាប់ជ្រកកោនដើម្បីសុំខមាទោសក៏ប៉ុន្តែអ្វីដែលវាបានឃើញនោះគឺលើសពីការស្មានរបស់វាទៅទៀតនៅកណ្ដាលខ្ទមបាក់បែកមួយសីហាគាត់បានឃើញរូបថតអ្នកភូមិជាច្រើនសន្លឹកដែលត្រូវបានដោតដោយមជុលមាសហើយរូបថតបន្ទាប់គឺដែលគ្រូអាគមនោះកំពុងតម្រង់មជុលទៅរកនោះគឺជារូបថតរបស់វាផ្ទាល់តែម្ដងលោកគ្រូសូមមេត្តាលើកលែងទោសឲ្យខ្ញុំផងពួកខ្ញុំពិតជាមានភ្នែកមើលមិនឃើញភ្នំសុមេរុពិតមែនវាយឺតពេកហើយពាក្យសម្ដីដែលឯងបានចេញមកប្រៀបដូចជាព្រួញពឹសដែលចាក់ទម្លាស់ចិត្តអញវិញ្ញាណដែលអញចិញ្ចឹមពួកវាកំពុងតែឃ្លានពួកវាត្រូវការសំណងគ្រាន់តែគ្រូអាគមសូត្រចប់មន្តគាថាចុងក្រោយក៏ស្រាប់តែមានស្រមោលខ្មៅធំជាច្រើនហោះមកព័ទ្ធជុំវិញសីហាតែម្ដងហើយសម្រែកជួយផងរបស់វាបានលន់លឺពេញព្រៃក៏ប៉ុន្តែគ្មានអ្នកណាហ៊ានចូលទៅជួយនោះឡើយពុកម៉ែបងប្អូនហើយយប់នោះសីហាក៏បានបាត់ខ្លួនដោយគ្មានដានសល់តែអាវរហែកមួយដែលប្រឡាក់ទៅដោយឈាមនៅមាត់ច្រកចូលព្រៃតែប៉ុណ្ណោះហើយចាប់តាំងពីពេលនោះមកអ្នកភូមិក៏ប្រែជាស្ងប់ស្ងាត់ជ្រងំគ្មានអ្នកណាហ៊ាននិយាយខ្លាំងឬជេរប្រមាថអ្នកប្លែកមុខទៀតឡើយចំណែកបុរសចំណាស់គ្រូអាគមក៏បានរលាយបាត់ទៅជាមួយនឹងពេលព្រឹកព្រលឹមបន្សល់ទុកត្រឹមពាក្យស្លោកមួយឃ្លីដែលអ្នកភូមិចងចាំមិនភ្លេចនោះគឺអណ្ដាតជាអាវុធបើប្រើមិនត្រូវមន្តអាគមនឹងតាមសងសឹកលុះ3ថ្ងៃក្រោយមកបន្ទាប់ពីបាត់ខ្លួនរបស់សីហាបាតុភូតចម្លែកមួយក៏បានកើតឡើងពេញមួយភូមិឲ្យទៅដល់ម៉ោង12យប់អ្នកភូមិទាំងអស់តែងតែឮសំឡេងជើងមនុស្សដើរជុំវិញផ្ទះនិងសំឡេងខ្សឹបខ្សៀវដែលហៅឈ្មោះពួកគេម្នាក់ក៏ប៉ុន្តែនៅពេលដែលបើកបង្អួចមើលគឺគ្មានអ្វីទាំងអស់ក្រៅពីផ្សែងអាប់ពណ៌ខ្មៅដែលអណ្ដែតត្រសែតកាត់មុខផ្ទះដោយទ្រាំនឹងភាពភ័យខ្លាចមិនបានមេភូមិបានទៅអញ្ជើញលោកគ្រូអាចារ្យម្នាក់ដែលមានមន្តអាគមខាងសាសនាមកជួយរំដោះគ្រោះលោកតាអាចារ្យរាន់តែឈានជើងចូលមកដល់ខ្លោងទ្វារភ្លាមគាត់ក៏ឈប់ងក់រួចមានប្រសាសន៍ទាំងទឹកមុខស្លេកស្លាំងថាមន្តអាគមនេះ
វាមិនមែនជាការដាក់អំពើធម្មតានោះទេនេះគឺជាអាគមបដូរជីវិតគ្រូអាគមនោះបានប្រើព្រលឹងខ្លួនឯងទៅបដូរជាមួយស្ដេចខ្មោចដើម្បីកំទេចអ្នកភូមិដែលមើលងាយគាត់បើចង់រស់មានតែផ្លូវមួយគត់លក្ខខណ្ឌនោះគឺអ្នកភូមិទាំងអស់ត្រូវសាងសង់ខ្ទមតូចមួយនៅច្រកចូលភូមិហើយរាល់យប់ត្រូវដាក់បាយសម្លនិងសុំខមាទោសចំពោះវិញ្ញាណដែលមើលមិនឃើញបើមានយប់ណាមួយដែលគ្មានបាយសម្លឬគ្មានការគោរពនោះអ្នកភូមិម្នាក់នឹងត្រូវបាត់ខ្លួនជាមិនខានរហូតមកដល់សប្តាហ៍ថ្ងៃនេះភូមិនោះនៅតែមានទំនៀមទម្លាប់ដាក់បាយសម្លនៅច្រកចូលភូមិជារៀងរាល់យប់គេថាបើអ្នកធ្វើដំណើរឆ្លងកាត់ភូមិនោះនៅពេលយប់ហើយឮសំឡេងមនុស្សហៅឈ្មោះពីក្រោយខណៈពេលដែលឃើញបុរសចំណាស់ម្នាក់អង្គុយនៅមាត់ផ្លូវចូលអ្នកកុំងាកក្រោយឲ្យសោះនិងកុំនិយាយឲ្យសោះបើមិនចង់ខ្លាយជាចំណីរបស់គ្រូអាគមនោះទេច្រើនឆ្នាំកន្លងផុតទៅរឿងរ៉ាវរបស់គ្រូអាគមនិងអាខ្មៅក៏คล้ายជាគ្រាន់តែជាប្រវត្តិសាស្ត្រដ៏ព្រឺព្រួចសម្រាប់មនុស្សជំនាន់ក្រោយក៏ប៉ុន្តែកាលពីឆ្នាំមុនមានយុវជនម្នាក់ឈ្មោះថា Win ដែលត្រូវជាកូនប្រុសតែម្នាក់គត់របស់អាម៉ៅបានសម្រេចចិត្តត្រឡប់មកភូមិវិញដើម្បីលក់ដីចាស់នោះចោលខណៈពេលដែល Win កំពុងរៀបចំផ្ទះចាស់ដែលបាក់បែកគាត់នឹងក៏ប្រទះឃើញប្រអប់ឈើតូចមួយដែលត្រូវបានកប់នៅក្រោមបង្គោលផ្ទះរបស់ឪពុកគាត់នៅពេលបើកប្រអប់នោះចេញបងវិនស្ទើរតែលុះព្រលឹងក៏ព្រោះក្នុងនោះមានសក់មួយកញ្ចក់បែកមួយចំណិតនិងក្រដាសយន្តពណ៌ខ្មៅមួយសន្លឹកដែលសរសេរឈ្មោះឪពុករបស់គាត់តាមពិតទៅគ្រូអាគមចំណាស់ម្នាក់នោះមិនមែនជាអ្នកដតីឆ្ងាយនោះឡើយតាមរយៈកំណត់ហេតុចាស់ដែលបងវិនរកឃើញគ្រូអាគមនោះគឺជាជីតារបស់ឪពុករបស់គាត់ផ្ទាល់តែម្ដងដែលធ្លាប់ត្រូវបានអ្នកភូមិនិងសូម្បីតែអាខ្មៅខ្លួនឯងកាត់កាលគាត់ចោលនិងដេញចេញពីភូមិដោយសារតែគាត់រៀនអាគមខ្មែរគាត់ត្រឡប់មកវិញមិនមែនដើម្បីសម្លាប់អ្នកភូមិនោះឡើយក៏ប៉ុន្តែគឺដើម្បីមកដកអាគមដែលគាត់ធ្លាប់ដាក់បញ្ចុះនៅក្រោមភូមិនេះតាំងពីដើមមកវិញទេក៏ប៉ុន្តែដោយសារការមើលងាយនិងការដេញវាយដំពីសំណាក់អាម៉ៅនិងជាចៅបង្កើតធ្វើឲ្យគ្រូអាគមនោះខូចចិត្តរហូតដាច់ខ្យល់ស្លាប់ក្នុងព្រៃទាំងកំហឹងហើយមុនអាគមដែលគាត់បំរុងនឹងមកដោះក៏ប្រែទៅជាអាគមចងកម្មនឹងឯងដែលមិនអាចដោះស្រាយបានជារៀងរហូតឯបងវិនទម្លាក់ប្រអប់ឈើនោះចោលទាំងញាប់ញ័រពេលដែលគាត់ងើបមុខឡើងគាត់ក៏ឃើញបុរសចំណាស់ម្នាក់ឈរនៅមាត់បង្អួចសំឡឹងមកមើលគាត់ដោយភ្នែកទទេស្អាតរួចពោលពាក្យមួយឃ្លាយ៉ាងត្រជាក់ថាឥឡូវដល់វេនឯងហើយចៅប្រុសអញហើយរឿងរ៉ាវនេះយើងនឹងអាចដឹងថាអ្នកណានៅចំពោះមុខយើងជាអ្នកណានោះទេការមើលងាយមនុស្សម្នាក់មិនត្រឹមតែគ្រោះថ្នាក់ដល់ខ្លួនឯងទេតែវាអាចបំផ្លាញដល់វងត្រកូលទាំងមូលផងបងវិនគាត់បានឈោថ្មឹងដោយរូបចម្លាក់អញ្ចឹងឯបេះដូងរបស់គាត់លោតញាប់ស្ទើរតែធ្លាយចេញមកក្រៅទៅហើយរូបភាពបុរសចំណាស់ដែលឈរនៅមាត់បង្អួចនោះចាប់ផ្ដើមរលាយបាត់ទៅជាផ្សែងពណ៌ខ្មៅក៏ប៉ុន្តែសំឡេងសើចបែបស្អកនៅតែលាន់ឮពេញផ្ទះរបស់គាត់ឯបងវិនព្យាយាមរត់ចេញពីផ្ទះនោះក៏ប៉ុន្តែទ្វារគ្រប់ច្រកត្រូវបានចាក់សោជាប់ពីខាងក្រៅដោយខ្លួនឯងស្រាប់តែភ្លាមនោះ
ក្រដាសយ័ន្តពណ៌ខ្មៅដែលនៅក្នុងប្រអប់ក៏ហោះឡើងមកបិទចំកណ្ដាលថ្ងៃរបស់បងវិនមានអារម្មណ៍ថាដូចជាមានមជុលរាប់ពាន់ដើមកំពុងចាក់ទម្លុះខួររបស់គាត់អញ្ចឹងឯរូបភាពក្នុងអតីតកាលបានហោះចូលមកក្នុងភ្នែកគាត់ឃើញជីតារបស់គាត់កំពុងតែអង្គុយយំនៅក្នុងព្រៃទាំងឈាមហូរតាមភ្នែកក៏ដោយសារតែការឈឺចាប់ដែលកូនចៅខ្លួនឯងមិនស្គាល់គ្នាហើយថែមទាំងធ្វើបាបគាត់ដូចជាសត្វធាតុទៀតបងប្អូនហើយសំឡេងជីតារបស់គាត់បន្លឺឡើងក្នុងត្រចៀកគាត់ថាអញបានចំណាយពេលមួយជីវិតដើម្បីការពារពូជពងអញក៏ប៉ុន្តែអ្នកដែលបែរជាតបស្នងអញដោយការមើលងាយឥឡូវនេះអាគមដែលគ្មានអ្នកដោះត្រូវតែមានអ្នកបន្តឯងត្រូវតែនៅទីនេះយាមកាមភូមិនេះជំនួសអញជារៀងរហូតលុះព្រឹកឡើងអ្នកភូមិក៏បានដើរកាត់ផ្ទះចាស់របស់អាម៉ៅក៏ស្រាប់តែឃើញទ្វារផ្ទះបើកចំហក៏ប៉ុន្តែពួកគេមិនឃើញបងវិននោះឡើយអ្វីដែលពួកគេឃើញនោះគឺរូបសំណាកដីដំបូកមួយដែលមានរូបរាងដូចជាបងវិនបេះបិទតែម្ដងអង្គុយនៅចំកណ្ដាលផ្ទះក្នុងសភាពសំពះសុំខមាទោសលើជញ្ជាំងផ្ទះមានអក្សរឈាមមួយឃ្លាយ៉ាងធំថាមាត់នាំគ្រោះអាគមនាំកម្មហើយចាប់តាំងពីថ្ងៃនោះមកគ្មានអ្នកណាម្នាក់ហ៊ានជន់ដីផ្ទះនោះទៀតឡើយគេតែនិយាយតគ្នាថាឲ្យតែយប់ខែភ្លឺគេតែងតែឃើញស្រមោលមនុស្សពីរនាក់អង្គុយទល់មុខគ្នាម្នាក់ជាគ្រូអាគមចំណាស់និងម្នាក់ទៀតជាយុវជនដែលត្រូវមកទទួលកម្មពីជំនួសឪពុកទោះបីជាបងវិនគាត់បានខ្លាចជារូបសំណាកដីដំបូកទៅហើយក្តីក៏ប៉ុន្តែរឿងរ៉ាវរន្ធត់មិនបានបញ្ចប់នៅទីនោះទេអ្នកភូមិទាំងមូលក៏ចាប់ផ្ដើមមានរឿងចម្លែកថ្មីមួយទៀតកើតឡើងរាល់យប់ក្មេងៗក្នុងភូមិតែងតែយំយេកហើយចង្អុលទៅមាត់ច្រកចូលភូមិដោយនិយាយថាឃើញបុរសចំណាស់ម្នាក់និងយុវជនម្នាក់ដើរកាន់ចានបាយសុំទានតាមផ្ទះឯអ្នកភូមិណាដែលដាច់ចិត្តមិនព្រមដាក់បាយសម្លឲ្យឬក៏និយាយសម្ដីមើលងាយទៅកាន់ស្រមោលទាំងពីរនោះស្អែកឡើងនឹងត្រូវជួបគ្រោះថ្នាក់មិនខានខ្លះក៏ដេកស្លាប់ទាំងអាក្រាតកាយខ្លះទៀតក៏បានឈួតវង្វេងនិងដើរនិយាយតែម្នាក់ឯងមុនអាគមដែលគ្រូអាគមចំណាស់បានបន្សល់ទុកវាក៏បានคล้ายជាបណ្ដាសាភូមិដែលគ្មានគ្រូណាម្នាក់អាចដោះចេញបានឡើយលោកតាអាចារ្យដែលធ្លាប់មកជួយក៏បាននិយាយពាក្យចុងក្រោយមុនពេលដែលគាត់លាចាកលោកថាដរាបណាមានមនុស្សម្នាក់នៅមានចិត្តមើលងាយមនុស្សម្នាក់ទៀតដរាបនោះបណ្ដាសាគ្រូអាគមនឹងនៅតែបន្តវាមិនមែនជាអាគមដែលសម្លាប់យើងទេក៏ប៉ុន្តែវាគឺជាចិត្តអាក្រក់ដែលធ្វើឲ្យខ្លួនឯងនឹងទទេដែលស្លាប់យើងបានឥឡូវនេះសាកមើលងាយទៅក្រៅខ្នងរបស់អ្នកភូមិបន្តិចមើលតើអ្នកមនុស្សចំណាស់ម្នាក់កំពុងសម្លឹងមើលអ្នកដែរទេកុំភ្លេចណាទោះក្នុងโลกនេះរីកចម្រើនយ៉ាងណាក៏កុំមើលងាយអ្វីដែលយើងមើលមិនឃើញឲ្យសោះលុះ20ឆ្នាំកន្លងផុតទៅអ្នកភូមិដែលធ្លាប់តែមានបណ្ដាសានោះបានក្លាយជាភូមិស្ងប់ស្ងាត់និងពោរពេញដោយភាពភ័យខ្លាចលុះថ្ងៃមួយមានយុវជនម្នាក់ឈ្មោះសក្តាបានធ្វើដំណើរមកដល់ភូមិនេះគាត់គឺជាកូនប្រុសម្នាក់របស់បងវិនដែលត្រូវបានម្ដាយនាំរត់គេចខ្លួនទៅរស់នៅទីក្រុងតាំងពីតូចឯសក្តាមកទីនេះមិនមែនមកលក់ដីនោះទេក៏ប៉ុន្តែគាត់មកដើម្បីដោះលែងវិញ្ញាណឪពុកនិងតាទូតរបស់គាត់
Sạ cả đá đa châu từ khung bia bạ bạch nó chấm po rúk sầm nè đây đầm bột đa chi ở bột của bò quạt mình khai nổ lời quạt ông quy chó rút độ cầm bật snịt bồ ràn muối chanh màu hai cầm bật nó cứ chia một đọ tay một cột đai chỉ đốn ở độ bò quạt pro col áo pro pon cru à cốm ban mà so tục áo môn pe để quạt slam tụt ơi com hưng rồi bò lố ban bom play mà nó pi chùm nón mọc hơi chia một bò nhóm cứ cho chia một bò lô ba lô trời cả sầm nón xôm dốc chỉ vật nhóm tới rúi đo lên phụ quạt tới sạ cả đà có bán a đầy khuôn ảnh rúi ao chiêm sọ tơ lơ ruột sầm nặng đấy đầm bố rung pích nổ đây đầm bố có chấp đám presram xanh po khmang này bị nhiên kru ở cùng cậu bán on đét chênh màu hiếp nâng lép trọ bạ sạ cả đá có bàn tài bếp say nổ pa tờ nâng chiêm đai chia chiếm sro lai tại mùi vía có prai chi po so plư thla từ vĩnh vĩnh nhiên kru ở cùng chùm nè ban lích chênh màu tái lược nè mình mến không sạp hiếp cua khai nụ thế cứ chia ta chô rì mà nè đại miên tắc mục sơ tồn quát đã đáy lứa các ba sạc cả đá rối nhô nhấm nâng đi dây thà rút xâm nạ với bông vĩnh có rô lý bạch thời đại hai môn ở cung khmai ngực đại krop đòn đọp tiền phúm tiền múl rộp sập chân có bán rô lý sạp xôn từ tam cho nè bê nụ đại bọn đá xa từ bàn bằng chọp đòi cái đấy sơ lạnh nâng ca lẹ bóng mình mến đòi ca song sực sạ cái đá bàn sang song chẹt đầy muối ao ở bột nâng tút rồi bỏ quạt nơi tì nổ đám bay rung lực đo niệm thả chiếm tay tay rêu trường tật có bàn tài ca ọt áo cứ cua chiên ao vay tiếng ọ cái pi bọn đá xa từ bàn đỏ lên bóng sạ cái đá mình bán chạy trên bị phùm nô tê nơi khang krau rục sầm nạ đầy đậm bột đại bạch bạ quát ban rục khơi krang miên mùi cái bà đá chia rồi bỏ bật bật con rồi bỏ chi tụt rồi bỏ quát vì mình men chi à cùng sầm lạp mà nô tê có bàn tay vì cứ chi bị chia cá pì nâng chi bà đá chi tụt quát thọp pra đậm bơi chui mình nô cá pì quát mình toàn khai chí mình nô cầm nai mình giúp phần màn cua cài mây mũi ban mọc đòn miếng cua cùng mày mọc bị phùm xên chón một căn cặp phùm này bố đăng thà cua cùng chặt ban slap bạch từ hơi quạt ban mình chun ảm nâng pri ao mọc gì nè phùm chia riêng rồi dục nè phùm mà nè thấy salon sao rút mọc đấng sạ cả đá đo bề chặt nô sạ cả đá ông quý lơ asana nông xôm lị bồng bịa bò sò sạn quạt căn cầm bật snịt một đoạn rùi sốt môn bánh cho yuan cà pì nẹp phùm rùm bịch nổ bồn lư bò mi bán trăng chanh pì bịa nổ krop đọn đọp lơ phùm tiền mù bụ bì bày xài đại cú bánh chù màu krón tay bác bồn lư nộp liếm có sạch đòn hỏi rồi lì khai chịp hẹp liếm tay mà đó chắp bị thay nô màu bóng sạ cả đá trật ban niệm húm cô rụp sơ lành nâng hai thà cru sạ kế ban bắt đô pi ca song sặc máu chi ca song cru kế ban bóng riến niệm húm thà à cúm mình mến chi niệm cầm nót Việt Nam nục lại có bàn tay ông pơ lọ nâng sạch chạ thò tớp chi à cúm đo sạ sệt bóng phọt húm đại thọp tay ngô ngộtคล้ายชิพมมีนเสรีสูสใดรุกเพียบครูอากมได้กู้ไอ้คล้ายขนมรูปถอดก็แปรชีเมอเตอหักโดยชีกำปงยยิ้มดาวกระไดศพพวกใบมองปอนตัวใบชีเนพมระบบบองสักดาเมียนซ่อนระเพียบก็บนตายเนื้อแอบนุ่มขมายได้สรยาอะไรเนาะมีครูทมุกมันเนี่ยชั่วโมงทักครูสองหาได้ใบท่าจีสไลอามครูสองหานี่khấn xâm baอย่างคลังเนื้อเป๊ะดังธาบงสักดา
បានដោះបណ្ដាសានិងកំតិចកូនចៅរបស់គាត់ចោលយប់ខែដាច់គ្រូសង្ហាបានរៀបពិធីបញ្ជូនអាបយ័ន្តដែលជាអាបខ្លាំងបំផុតមកសាកល្បងរឹតជាមួយបងសក្តាហើយយប់នោះដែរក៏ស្រាប់តែមានពន្លឺពណ៌ខៀវអណ្ដែតលើមេឃហោះសំដៅមកផ្ទះបងសក្តាមិនមែនជាអាបធម្មតានោះទេវាគឺជាក្បាលខ្មោចដែលមានសរសៃជើងនិងគ្រឿងក្នុងចាំងពន្លឺដូចភ្លើងអគ្គិសនីអញ្ចឹងវាបានហោះក្រឡឹងជុំវិញរបងយ័ន្តដែលបងសក្តាបានដាក់ក៏ប៉ុន្តែរបងយ័ន្តនោះក៏ចាប់ផ្ដើមប្រេះស្រាំដោយសារមន្តអាគមខ្មៅដ៏ខ្លាំងក្លានោះបងសក្តាដឹងខ្លួនភ្លាមគាត់មិនបានចេញទៅក្រៅផ្ទះនោះទេក៏ប៉ុន្តែគាត់អង្គុយធ្មេចភ្នែកសមាធិរួចប្រើវិញ្ញាណចេញទៅតតាំងក្នុងលោកនៃវិញ្ញាណបងសក្តាបានឃើញអាបនោះប្រែក្រឡាជាស្រីស្អាតម្នាក់ដើម្បីមកលួងលោមគាត់បើគាត់គ្រាន់តែព្រិចភ្នែកឬមានចិត្តរមាយនោះវិញ្ញាណគេនឹងត្រូវវាស៊ីជាមិនខានមេត្តាធម៌គឺជាខែលការពារកំហឹងគឺជាភ្លើងចូលរលាយបាត់ទៅជាមួយនឹងអំពើបាបរបស់ខ្លួនឯងចុះឯបងសក្តាក៏បានប្រើមន្តអាគមចុងក្រោយដកយកម្ជុលមាសពីក្នុងក្រាំងបុរាណបានបាញ់សំដៅទៅចំកណ្ដាលថ្ងាសរបស់អាបយន្តនោះពន្លឺពណ៌សបានផ្ទុះឡើងលុបបំបត្តិផ្សែងខ្មៅទាំងស្រុងអាបយន្តនោះបានស្រែកជេរប្រមាថរួចរលាយបាត់ទៅក្នុងអាកាសហើយបន្សល់ទុកតែធូលីដីនៅមុខផ្ទះតែប៉ុណ្ណោះនៅឯភ្នំខ្មៅគ្រូសង្ហាបានគ្រវត្តចានអាគមចោលទាំងកំហឹងក៏ព្រោះតែដឹងថាគ្រូសក្តាមិនមែនជាក្មេងធម្មតានោះឡើយហើយគេក៏បានផ្ញើសារតាមរយៈខ្យល់ថាសក្តាឯងឈ្នះបានតែត្រឹមជាកូនចៅអញតែប៉ុណ្ណោះចាំមើលយប់ខែពេញបរមីខាងមុខអញនឹងទៅកាត់ក្បាលឯងដោយផ្ទាល់ដៃតែម្ដងលុះយប់ខែពេញបរមីបានឈានមកដល់មេឃដែលធ្លាប់តែស្រឡះបែរជាប្រែទៅពណ៌ក្រហមច្រាលដូចឈាមឯអ្នកភូមិទាំងអស់ក៏នាំគ្នាបិទងងឹតឈឹងស្លុបនិងសូត្រមន្តអាគមនៅក្នុងផ្ទះរៀងៗខ្លួននៅកណ្ដាលទីធ្លាមុខផ្ទះចាស់ៗសក្តាអង្គុយលើកំរាលត្បាញដោយយន្តសងរួមចិត្តយ៉ាងស្ងប់ស្ងាត់ដើម្បីរងចាំការមកដល់របស់សត្រូវស៊ូពូជស្រាប់តែមានផ្សែងខ្មៅហុយចេញពីដីរួចក៏កើតជារូបរាងបុរសម្នាក់សក់សវែងដល់ចង្កេះឯភ្នែកក្រហមឆេះនោះគឺជាគ្រូសង្ហាស្ដេចអាបដ៏កំណាចគេមិនបានមកតែម្នាក់ឯងនោះទេគេបានហៅវិញ្ញាណខ្មោចតៃហោងរាប់រយមកចោមរោមជុំវិញផ្ទះរបស់គ្រូសក្តាបង្កើតជាសមុទ្រនៃវិញ្ញាណដ៏គួរឲ្យខ្លាចឯគ្រូសក្តាថ្ងៃនេះជាថ្ងៃស្លាប់របស់ឯងហើយវិជ្ជាមេត្តារបស់ឯងមិនអាចឈ្នះមន្តអាគមខ្មៅងងឹតដែលអញរៀនរាប់រយឆ្នាំនោះទេឯគ្រូសង្ហាក៏បានលើកដៃឡើងបញ្ចេញផ្សែងពឹសពណ៌ខៀវសំដៅទៅបងសក្តាឯសក្តាមិនបងអង្គយូរគាត់ក៏លើកកាំបិតស្នៀតមរតកចង្អុលទៅមេឃក៏ស្រាប់តែមានរន្ទះបាញ់ចុះមកកាត់ផ្សែងពិសេសនោះជាពីរការប្រយុទ្ធគ្នាយ៉ាងសាហាវក៏បានចាប់ផ្ដើមមកខាងប្រើមន្តអាគមខ្មៅហៅសត្វអសិរពិសឯមកខាងទៀតប្រើមន្តអាគមសេតៈហៅកម្លាំងធាតុទាំង4មកការពារខ្លួនឃើញថាមិនអាចឈ្នះសក្តាដោយកម្លាំងគ្រូសង្ហាក៏ប្រើល្បិចចុងក្រោយគាត់បានបង្កើតរូបភាពបំផន់ភ្នែកឲ្យសក្តាឃើញឪពុករបស់គាត់គឺបងវិនកំពុងត្រូវភ្លើងនរកដុតរោលឯសក្តាក៏ចាប់ផ្ដើមរវើរវាយចិត្តសមាធិរបស់គាត់ចាប់ផ្ដើមរង្គោះរង្គើ
ខែលការពារពណ៌មាសក៏ចាប់ផ្ដើមស្រអាប់ទៅក្នុងវិនាទីដ៏គ្រោះថ្នាក់បំផុតបងសក្តានឹកឃើញដល់ពាក្យរបស់ជីទូតថាចិត្តជាធំចិត្តជាប្រធានគាត់បិទភ្នែកឈប់មើលរូបភាពคล้ายៗរួចប្រើឈាមចុងក្រោយសរសេរជាយន្តលើអាកាសពន្លឺមហិមាបានផ្ទុះចេញពីចិត្តរបស់គាត់ក៏បានបាញ់ទម្លុះទ្រូងគ្រូសង្ហាដួលខ្ពកទៅលើដីឯគ្រូសង្ហាស្រែកយ៉ាងឈឺចាប់រូបរាងរបស់គេប្រែជាចាស់ជរាជ្រីវជ្រួញភ្លាមព្រោះអាគមខ្មៅបានជះត្រឡប់មកស៊ីម្ចាស់វិញមុននឹងរលាយបាត់ទៅជាដីគាត់បានសម្លឹងមើលសក្តាទាំងភ័យខ្លាចមេឃពណ៌ឈាមបានប្រែជាស្រឡះវិញគ្រូសង្ហាបានសាបសូន្យបាត់ទៅជារៀងរហូតសក្តាងើបឈរទាំងហត់នឿយក៏ប៉ុន្តែក្នុងចិត្តមានសេចក្តីសុខព្រោះមិនបានត្រឹមតែការពារអ្នកភូមិនោះទេតែគេបានកំទេចមេខ្លោងនៃភពងងឹតបានទៀតផងបន្ទាប់ពីឈ្នះសង្គ្រាមមន្តអាគមមកសក្តាគិតថាគេអាចរស់នៅយ៉ាងស្ងប់ស្ងាត់ក៏ប៉ុន្តែយប់មួយខណៈពេលកំពុងអង្គុយសមាធិគាត់បានឃើញរូបភាពនិមិត្តភូមិមួយដែលលិចលង់ក្នុងអបពណ៌ស្វាយហើយមានសំឡេងស្រែកឲ្យជួយយ៉ាងខ្លោចផ្សានោះគឺជាភូមិជ្រៃលាក់មុខជាភូមិដែលបាត់ចេញពីផែនទីរាប់សិបឆ្នាំមកហើយសក្តាក៏បានសម្រេចចិត្តធ្វើដំណើរតាមញៀនរបស់គាត់រហូតមកដល់មាត់ច្រកចូលព្រៃជ្រៅមួយនៅទីនោះមានដើមជ្រៃធំដុះប្រទាក់ក្រឡាដូចជាជញ្ជាំងដែកអញ្ចឹងហើយអ្វីដែលគួរឲ្យខ្លាចនោះគឺនៅលើដើមជ្រៃនីមួយៗមានចងក្រណាត់ពណ៌ក្រហមនិងមានដោតក្បាលសត្វដែលនៅស្រស់នៅឡើយគ្រាន់តែឈានជើងចូលដល់ក្នុងភូមិនោះភ្លាមអង្គសក្តាមានអារម្មណ៍ថាដង្ហើមរបស់គាត់ចាប់ផ្ដើមថប់ដូចជាមានដៃដែលមិនឃើញកំពុងមករឹតកគាត់អញ្ចឹងឯអ្នកភូមិនៅទីនោះក៏បានដើរចេញមកទទួលបងសក្តាដោយទឹកមុខស្លេកស្លាំងភ្នែកខ្មៅដក់និងមានចរិតប្លែកហើយបងសក្តាសង្កេតឃើញថានៅក្រោមពន្លឺថ្ងៃត្រង់ចុះហេតុអ្វីបានជាមនុស្សទាំងនេះគ្មានស្រមោលសូម្បីតែម្នាក់គាត់ដឹងភ្លាមថាមនុស្សទាំងនេះមិនមែនជាមនុស្សរស់ឡើយក៏ប៉ុន្តែក៏មិនមែនជាខ្មោចដែរពួកគេគឺជាខ្មោចឆៅដែលត្រូវបានជញ្ជក់ព្រលឹងទុកបុរសចំណាស់ម្នាក់ដែលជាមេភូមិបានដើរមកដងហើយប្រាប់សក្តាទាំងទឹកភ្នែកថាលោកគ្រូអើយជួយពួកយើងផងពួកយើងត្រូវបានស្ដេចខ្មោចឆៅបង្ខៀងទុកយកព្រលឹងទៅចិញ្ចឹមដើមជ្រៃមរណៈយប់នេះដល់វេនខ្ញុំហើយដែលត្រូវយកទៅបូជាឯបងសក្តាដឹងថាលើកនេះគាត់មិនមែនប្រយុទ្ធជាមួយមនុស្សទេក៏ប៉ុន្តែបណ្ដាសាដើមឈើដែលមានរាប់ពាន់ឆ្នាំគាត់ចាប់ផ្ដើមរៀបចំអាសនៈកណ្ដាលភូមិរួចយកខ្សាច់អាគមមកព័ទ្ធជុំវិញខ្លួនយប់នេះជាកំណត់បើគេមិនបានបំផ្លាញឫសដើមជ្រៃមរណៈទេព្រលឹងនេះក៏នឹងត្រូវជាប់ឃុំនៅទីនេះជារៀងរហូតនោះដែរលុះរំលងអត្រាតដែនដីក្នុងភូមិជ្រៃលាក់មុខក៏ចាប់ផ្ដើមញ័ររំជួយឫសដើមជ្រៃធំដែលមានសន្តានដូចជាពស់ហៀក៏បានវាចេញពីដីរួចដេញចាប់អ្នកភូមិដែលគ្មានស្រមោលទាំងនោះទាញបញ្ចូលទៅក្នុងដើមឈើឯបងសក្តាមិនបងអង្គយូរគាត់ក៏ក្រវែងខ្សែសីមាពណ៌មាសព័ទ្ធជុំវិញអ្នកភូមិដែលនៅសេសសល់ដើម្បីការពារវិញ្ញាណពួកគេកុំឲ្យត្រូវដើមឈើនោះលេបត្របាក់យកស្រាប់តែភ្លាមនោះទូដើមជ្រៃធំជាងគេបានប្រេះចេញជាពីរបង្ហាញឲ្យឃើញបុរសម្នាក់
ដែលមានរូបរាងពាក់កណ្ដាលជាមនុស្សពាក់កណ្ដាលជាឈើភ្នែករបស់វាបញ្ចេញពន្លឺពណ៌ស្វាយដ៏គួរឲ្យខ្លាចនោះគឺជាស្ដេចខ្មោចឆៅដែលជាអ្នកថែរក្សាបណ្ដាសានេះរាប់ពាន់ឆ្នាំមកហើយក្មេងៗដែលមិនដឹងខ្យល់ឯងចង់មកបំផ្លាញសួនច្បារវិញ្ញាណរបស់អញឬឈាមរបស់គ្រូអាគមដោយឯងគឺជាជីវជាតិដ៏ល្អបំផុតសម្រាប់ដើមឈើរបស់អញឯបងសក្តាដឹងថាមានតែភ្លើងអាគមទេទើបអាចកំទេចបីសាច់ដើមឈើនេះបានគាត់បញ្ចន់ជើងលើដីសូត្រមន្តហៅអាគីណេតកាំបិតស្នីក្នុងដៃរបស់គាត់ក៏ចាប់ផ្ដើមឡើងកម្ដៅរហូតคล้ายជាពណ៌ក្រហមឆ្អៅគាត់ហក់ទៅលើអាកាសរួចក៏ចាក់កាំបិតនោះចូលទៅចំកណ្ដាលបេះដូងនៃដើមឈើរបស់ខ្មោចឆៅនោះឯភ្លើងអាគមក៏បានឆាប់ឆេះចេញពីក្នុងខ្លួនស្ដេចខ្មោចឆៅរៀលដាលដល់ឫសឈើទាំងអស់ក្នុងភូមិដើមជ្រៃមរណៈក៏ចាប់ផ្ដើមរលាយคล้ายជាផេះស្រាប់តែរំពេចនោះព្រលឹងរាប់ពាន់ដែលធ្លាប់ត្រូវបានឃុំទុកក៏បានហោះចេញពីដើមឈើក្នុងសភាពជាពន្លឺពណ៌សតូចៗហោះចេញពីផ្ទៃមេឃមនុស្សដែលគ្មានស្រមោលក៏ចាប់ផ្ដើមមានដង្ហើមនិងមានស្រមោលត្រឡប់មកវិញហើយនៅពេលដែលពន្លឺព្រះអាទិត្យរះឡើងភូមិជ្រៃលាក់មុខដែលធ្លាប់តែងងឹតងងល់ក៏ប្រែជាមានសេរីសួស្ដីរីឯអ្នកភូមិទាំងអស់បានលុតជង្គង់សំពះដឹងគុណបងសក្តាមេភូមិក៏បានប្រគល់ត្បូងភ្នែកថ្មីនេះមួយគ្រាប់ដែលជាវត្ថុស័ក្តិសិទ្ធិការពារភូមិឲ្យទៅបងសក្តាដើម្បីជាការតបស្នងនិងទុកជាអាវុធសម្រាប់ការពារខ្លួននៅថ្ងៃខាងមុខបន្ទាប់ពីចាក់ចេញពីភូមិជ្រៃលាក់មុខបងសក្តាបានធ្វើដំណើរមកដល់មាត់បឹងមរណៈបឹងនេះមានទឹកខៀវស្រងាត់ក៏ប៉ុន្តែស្ងប់ស្ងាត់គួរឲ្យខ្លាចគ្មានត្រីសូម្បីតែមួយក្បាលរីឯអ្នកភូមិដែលរស់នៅជុំវិញនោះបានប្រាប់បងសក្តាថារាល់យប់ខែដាច់តែងតែមានសំឡេងស្ត្រីម្នាក់យំសោកពីកណ្ដាលបឹងហើយអ្នកណាដែលហ៊ានជិះទូកទៅជិតនឹងត្រូវបាត់ខ្លួនដោយគ្មានដានខណៈពេលដែលបងសក្តាកំពុងពិនិត្យមើលទឹកបឹងក៏ស្រាប់តែផ្ទៃទឹកកណ្ដាលបឹងបានហើមកំពុងរួចលិចចេញជាក្បាលក្រពើយក្សដ៏ធំសម្បើមពេលមានភ្នែកពណ៌ក្រហមវាមិនមែនជាក្រពើធម្មតានោះទេតែវាគឺជាស្ដេចក្រពើជ័រដែលកើតចេញពីមន្តអាគមងងឹតរបស់មន្ត្រីម្នាក់កាលពីសម័យដើមដែលបានសម្លាប់មនុស្សយកមកបូជាដើម្បីចិញ្ចឹមវាក្រពើយក្សនោះបានហក់ឡើងមកបំពងលេបត្របាក់បងសក្តាដឹងថាអាវុធមិនធម្មតាមិនអាចមុតស្បែកក្រពើអាគមនេះបានទេ គេក៏ដកត្បូងភ្នែកនេះចេញមករួចសូត្រមន្តបញ្ជាឲ្យពន្លឺត្បូងនោះចាំងទៅលើទឹកបឹងស្រាប់តែរំពេចនោះទឹកបឹងដែលធ្លាប់តែត្រជាក់បែរប្រែទៅជាក្តៅរហូតដល់ពុះកញ្ជ្រោលធ្វើឲ្យស្ដេចក្រពើនោះស្រែកយ៉ាងឈឺចាប់នៅពីលើក្បាលក្រពើនោះក៏ស្រាប់តែលិចចេញស្រមោលស្ត្រីម្នាក់ស្លៀកពាក់ឈុតបុរាណរហែករយីរយ៉ាយនាងគឺជាគ្រូខ្មោចទឹកដែលបញ្ជាក្រពើនោះនាងបានប្រើសក់ដ៏វែងរបស់នាងវាមកចងជើងបងសក្តារួចក៏ទាញបញ្ចូលទៅក្នុងទឹកដ៏ជ្រៅបំផុតនៃបឹងមរណៈនៅក្រោមបាតបឹងបងសក្តាស្ទើរតែដាច់ខ្យល់ស្លាប់ក៏ប៉ុន្តែត្បូងភ្នែកនេះបានបង្កើតជារង្វង់ខ្យល់ការពារគាត់បានឃើញក្រុងឆ្អឹងមនុស្សរាប់ពាន់ដែលនៅបាតបឹងបងសក្តាក៏បានប្រើមន្តអាគមវារីសង្ហាបញ្ជាឲ្យទឹកបឹងវិលជាកងរំពងបង្កើតជាខ្យល់គួចយ៉ាងធំបោកបក់គ្រូខ្មោចទឹកនិងស្ដេចក្រពើឲ្យបែកខ្ចាត់ខ្ចាយคล้ายជាផ្សែងនៅពេលបណ្ដាសាត្រូវបានបំផ្លាញ
ទឹកបឹងដែលធ្លាប់តែខ្មៅងងឹតក៏ប្រែជាថ្លាដូចកញ្ចក់រីឯវិញ្ញាណស្ត្រីដែលយំសោកក៏ប្រែជារូបរាងស្អាតបាតរួចលើកដៃសំពះលាសក្តាទៅកាន់សុគតិភពរីឯអ្នកភូមិក៏ចាប់ផ្ដើមអាចចេញទូកនេសាទបានឡើងវិញហើយគេឈ្មោះគ្រូសក្តាកាន់តែល្បីពេញទិសពេញដីខណៈពេលដែលគ្រូសក្តាកំពុងសម្រាកព្យាបាលរបួសបន្ទាប់ពីត្រឡប់មកពីបឹងមរណៈគ្រោះថ្នាក់ថ្មីមួយកំពុងតែខិតជិតមកដល់នៅឯភ្នំខ្មៅបុរសម្នាក់ឈ្មោះគ្រូខ្មៅដែលត្រូវជាកូនសិស្សច្បងនិងជាកូនធម៌របស់គ្រូសង្ហាក៏បានដឹងថាគ្រូរបស់ខ្លួនត្រូវបានស្លាប់ក្រោមកណ្ដាប់ដៃគ្រូសក្តាគេបានស្បត់នៅមុខរូបសំណាក់គ្រូសង្ហាថានឹងកាត់ក្បាលគ្រូសក្តាមកសែនខ្មោចគ្រូឲ្យតល់តែបានគ្រូខ្មៅម្នាក់នេះសាហាវជាងគ្រូសង្ហារាប់សិបដងព្រោះគេរៀនវិជ្ជាអាគមស៊ីសាច់ដែលត្រូវស៊ីបេះដូងមនុស្សស្រស់ៗដើម្បីបង្កើនឫទ្ធិគេបានបញ្ជូនកូនចៅម្នាក់ដែលមានរូបរាងដូចជាមនុស្សធម្មតាឲ្យមកលបដាក់ថ្នាំបំពុលក្នុងអណ្ដូងទឹកដែលគ្រូសក្តាប្រើប្រាស់ដើម្បីឲ្យសក្តាបាត់បង់អំណាចត្បូងភ្នែកនាគជាបណ្ដោះអាសន្នស្រាប់តែយប់នោះគ្រូសក្តាមានអារម្មណ៍ថាខ្លួនប្រាណចុះខ្សោយរីឯភ្នែកក៏ចាប់ផ្ដើមស្រវាំងស្រាប់តែមានកាំបិតហោះរាប់សិបដាវទម្លុះជញ្ជាំងផ្ទះចូលមកសម្ដៅរកគាត់ឯគ្រូសក្តាក៏បានហក់គេចទាំងលំបាកគ្រូខ្មៅបានលេចខ្លួនឡើងកណ្ដាលផ្ទះក្នុងដៃមុនអាគមដែលធ្វើពីឆ្អឹងជើងមនុស្សគ្រូសក្តាថ្ងៃនេះគ្មានអ្នកណាមកជួយឯងបាននោះទេត្បូងភ្នែកនាគរបស់ឯងក៏មិនអាចបញ្ចេញពន្លឺបានដែរនៅពេលដែលម្ចាស់វាចុះខ្សោយបែបនេះគ្រូខ្មៅបញ្ចេញវិញ្ញាណខ្មោចព្រៃឲ្យមកខំទាញសាច់របស់គ្រូសក្តាទោះបីជាថាមពលចុះខ្សោយក៏ប៉ុន្តែគ្រូសក្តានៅតែមានស្មារតីរឹងមាំគាត់បានប្រើឈាមដែលហូរចេញពីរបួសមកសរសេរជាយន្តលើបាតដៃរួចទះទៅលើដីដើម្បីបង្កើតជារង្វង់ភ្លើងការពារខ្លួនហើយគ្រានដល់គ្រោះថ្នាក់នោះដែរគ្រូសក្តានឹកឃើញដល់ពាក្យរបស់មេភូមិជ្រៃលាក់មុខថាត្បូងនេះមិនមែនប្រើកម្លាំងកាយបញ្ជាទេគឺប្រើកម្លាំងចិត្តឯគ្រូសក្តាឈប់ប្រើមន្តអាគមតែគេប្រើសមាធិបញ្ជូនក្តីមេត្តាទៅកាន់វិញ្ញាណខ្មោចព្រៃទាំងនោះឲ្យយល់ពីកម្មពីស្រាប់តែរំពេចនោះត្បូងភ្នែកនាគក៏បញ្ចេញពន្លឺពណ៌ខៀវយ៉ាងត្រជាក់លាងជម្រះជាតិពុលក្នុងខ្លួនរបស់គ្រូសក្តានិងធ្វើឲ្យអាគមខ្មៅរបស់គ្រូខ្មៅរលាយបាត់ភ្លាមៗតែម្ដងគ្រូខ្មៅត្រូវកម្លាំងត្បូងបាញ់ត្រឡប់ទៅវិញរហូតដល់ធ្លាយទ្រូងក៏ប៉ុន្តែគេជាអ្នកមានវិជ្ជាខ្ពស់គេបានប្រើខ្សែខ្មៅគ្របដណ្ដប់ខ្លួនរួចហោះគេចបាត់ទៅរីឯព្រៃងងឹតមុននឹងបាត់ខ្លួនគេបានបន្សល់ទុកពាក្យសម្ដីថាគ្រូសក្តាឯងការពារខ្លួនឯងបានទេចាំមើលអញនឹងទៅបំផ្លាញមនុស្សគ្រប់គ្នាដែលឯងស្រឡាញ់ម្នាក់ម្ដងតើគ្រូខ្មៅនឹងទៅយាយីអ្នកណាជាបន្តតើសក្តាអាចការពារមនុស្សជាទីស្រឡាញ់របស់គាត់បានដែរឬទេគ្រូសក្តាដឹងច្បាស់ថាបើគាត់មិនកំចាត់គ្រូខ្មៅដល់ឫសគល់ទេមនុស្សសូត្រត្រង់ជាច្រើននឹងត្រូវគ្រោះថ្នាក់គាត់ក៏បានសម្រេចចិត្តរៀបចំស្បៀងនិងវត្ថុស័ក្តិសិទ្ធិធ្វើដំណើរតម្រង់ទៅកាន់ភ្នំខ្មៅដែលជាកន្លែងសម្បូរទៅដោយអាបធ្មប់និងវិញ្ញាណកំណាចនៅមាត់ច្រកចូលគហុគាត់បានឃើញគ្រោងឆ្អឹងមនុស្សរាប់មិនអស់ដែលត្រូវបានគេយកមកធ្វើជាយន្តការពារច្រកចូលហើយគ្រាន់តែឈានជើងចូលដល់ក្នុងព្រៃគហុនោះភ្លាមផ្សែងអាប់ពណ៌ស្វាយបានបិទបាំងភ្នែករបស់បងសក្តាគាត់ចាប់ផ្ដើមឃើញរូបភាពម្ដាយរបស់គាត់ដែលកំពុងយំអង្វរឲ្យគាត់ត្រឡប់ទៅវិញក៏ប៉ុន្តែ
បងសក្តាបានប្រើត្បូងភ្នែកនេះបញ្ចាំងពន្លឺកាត់ផ្សែងអាប់នោះរហូតឃើញថាអ្វីគ្រាន់តែជាខ្មោចភ្នែកស្រឡះដែលគ្រូខ្មៅបញ្ជាឲ្យមកបោកបញ្ឆោតគេតែប៉ុណ្ណោះនៅកណ្ដាលគេហុគ្រូខ្មៅអង្គុយលើគំនរឆ្អឹងរងចាំគ្រូសក្តាដោយស្នាមញញឹមដ៏អាក្រក់គេបានសូត្រមន្តហៅភ្នំយ័ន្តធ្វើឲ្យថ្មគេហុហោះមកវាយប្រហារគ្រូសក្តាគ្រប់ទិសទីរីឯគ្រូសក្តាបានប្រើកាំបិតស្នៀតមរតកគូសញ្ញាយ័ន្តលើអាកាសបង្កើតជាខែលធម្មពលការពារយ៉ាងរឹងមាំរួចក៏ហក់សម្រុកចូលទៅរកគ្រូខ្មៅទាំងមិនរេរេក្នុងវិនាទីសម្រេចគ្រូសក្តាបានដាក់ត្បូងភ្នែកនាគទៅលើដងកាំបិតស្នៀតរួចសូត្រមន្តចុងក្រោយដែលជាទូតរបស់គាត់បានផ្ដាំទុកស្រាប់តែរំពេចនោះពន្លឺពណ៌មាសបានជួបនឹងពន្លឺពណ៌ខៀវបង្កើតជានាគភ្លើងអាគមដ៏ធំសម្បើមហោះចេញពីកាំបិតសម្ដៅទៅបុកទ្រូងរបស់គ្រូខ្មៅយ៉ាងពេញទំហឹងមិនពិតទេវិជ្ជាអញគ្មានគ្រូប្រៀបទេឯកម្លាំងនាគភ្លើងបានដុតកំទេចមន្តអាគមងងឹតទាំងអស់ក្នុងគេហុគ្រូខ្មៅក៏បានរលាយកាយคล้ายទៅជាផេះរួមជាមួយនឹងវិញ្ញាណដ៏អាក្រក់ទាំងឡាយដែលគាត់ធ្លាប់ឃុំទុករីឯភ្នំខ្មៅដែលធ្លាប់តែគួរឲ្យខ្លាចក៏ចាប់ផ្ដើមបាក់ស្រុតចុះមកឯសក្តាហក់ចេញពីគេហុនៅវិនាទីចុងក្រោយមុនពេលអ្វីៗគ្រប់យ៉ាងត្រូវបានដីកប់បាត់ជារៀងរហូតហើយទីបំផុតឫសគល់នៃវិញ្ញាណខ្មៅងងឹតត្រូវបានកំទេចចោលឯបងសក្តាឈោមើលពន្លឺព្រះអាទិត្យរះនៅលើកំពូលភ្នំគាត់ដឹងថាបេសកកម្មរបស់គាត់បានជោគជ័យហើយគាត់ក៏បានសម្រេចចិត្តកប់កាំបិតស្នៀតនិងត្បូងភ្នែកនាគទុកក្នុងកន្លែងសម្ងាត់មួយដោយសន្យាថាបើលោកនេះគ្មានអំពើអាក្រក់គាត់ក៏មិនប្រើមន្តអាគមទៀតដែរលុះមួយឆ្នាំកន្លងផុតទៅបងសក្តាបានរស់នៅជាអ្នកស្រែចម្ការម្នាក់នៅក្នុងភូមិដ៏មានសន្តិភាពគាត់បានលាក់បាំងកាំបិតស្នៀតនិងត្បូងភ្នែកនាគទុកយ៉ាងជិតដិតបំផុតក៏ប៉ុន្តែសន្តិភាពនេះគ្រាន់តែជាការចាប់ផ្ដើមនៃសោកនាដកម្មថ្មីតែប៉ុណ្ណោះលុះថ្ងៃមួយមានក្មេងប្រុសម្នាក់រត់ពីភូមិខាងលើក្នុងសភាពស្លន់ស្លោនឹងស្រែកប្រាប់បងសក្តាទាំងញ័ររន្ធត់ថាលោកគ្រូជួយផងមនុស្សក្នុងភូមិខ្ញុំពួកគេកំពុងតែប្រែជាថ្មម្នាក់ម្ដងហើយហើយបងសក្តាធ្វើដំណើរទៅដល់ភូមិនោះភ្លាមគាត់ស្ទើរតែមិនជឿនឹងភ្នែកមនុស្សដែលកំពុងដើរកំពុងហូបបាយឬសូម្បីតែក្មេងដែលកំពុងលេងសុទ្ធតែបានคล้ายជាហ្វូស៊ីលថ្មពណ៌ខ្មៅរឹងកំព្រឹសនេះមិនមែនជាមន្តអាគមខ្មៅធម្មតានោះទេវាគឺជាបណ្ដាសាស្ដេចថ្មដែលជាវិជ្ជាបុរាណដែលបាត់បង់រាប់ពាន់ឆ្នាំមកហើយខណៈពេលដែលគាត់កំពុងតែពិនិត្យសពថ្មក៏ស្រាប់តែមានស្រមោលអាប់ពណ៌ប្រផេះព័ទ្ធជុំវិញបងសក្តាគាត់មិនឃើញរូបរាងសត្រូវឡើយឃើញតែភ្នែកមួយគូដែលចាំងពន្លឺពណ៌សចេញពីក្នុងអាប់តែប៉ុណ្ណោះឯបងសក្តាក៏បានព្យាយាមប្រើកម្លាំងបាតដៃទប់ទល់ក៏ប៉ុន្តែរាល់ពេលដែលគេវាយទៅលើអាប់ដៃរបស់គេក៏ចាប់ផ្ដើមប្រែជាពណ៌ប្រផេះនិងរឹងដូចថ្មបន្តិចម្ដងបងសក្តាដឹងថាអាវុធធម្មតាមិនអាចឈ្នះសត្រូវដែលគ្មានរូបរាងនេះបានទេគាត់មានតែផ្លូវមួយគត់គឺត្រូវត្រឡប់ទៅជីកយកកាំបិតស្នៀតមរតកនិងត្បូងភ្នែកនាគមកវិញក៏ប៉ុន្តែបញ្ហាធំនោះគឺកន្លែងដែលគាត់កប់វត្ថុទាំងនោះឥឡូវត្រូវបានគ្របដណ្ដប់ដោយអាប់បាត់ទៅហើយក្នុងគ្រាដ៏តច្រកវិញ្ញាណជីទូតរបស់គាត់ក៏បានលេចមកក្នុងនិមិត្តរួចប្រាប់អាកំបាំងមួយថា
សក្តាសត្រូវលើកនេះមិនមែនជាមនុស្សធម្មតាទេក៏ប៉ុន្តែកំហឹងនៃផែនដីឯងត្រូវតែប្រើឈាមនៃក្តីមេត្តាទើបអាចរំលាយអាប់នេះបានតើបងសក្តានឹងហ៊ានលះបង់ឈាមខ្លួនឯងដើម្បីដោះបណ្ដាសានេះដែរឬទេហើយតើស្ដេចថ្មជានរណាឲ្យប្រកាសឯបងសក្តាដួលលុតជង្គង់ចុះរីឯដៃឆ្វេងរបស់គាត់បានคล้ายជាថ្មរឹងកំព្រឹសទៅហើយគាត់ដឹងថាបើមិនប្រញាប់ទេខ្លួនគាត់ទាំងមូលនឹងคล้ายជាសមិទ្ធផលថ្មរបស់បិសាចនេះជាមិនខាននឹកឃើញដល់ពាក្យជីទូតសក្តាប្រើដៃស្ដាំដែលនៅសេសសល់កាន់កាំបិតតូចមួយមកអាបាតដៃរួចឲ្យឈាមស្រក់ចុះទៅលើដីក៏ប្រែជាពណ៌ប្រផេះនោះអស្ចារ្យណាស់ឈាមដែលមានចិត្តមេត្តារបស់សក្តាគ្រាន់តែប៉ះនឹងដីភ្លាមពន្លឺពណ៌មាសក៏ឆាបឆេះឡើងរុញច្រានអាប់ពណ៌ប្រផេះឲ្យចាត់ខ្ចាយអស់អាប់ដែលធ្លាប់តែរឹតដូចថ្មក៏ចាប់ផ្ដើមរលាយคล้ายជាទឹកកន្លែងដែលគេកប់វត្ថុស័ក្តិសិទ្ធិក៏លេចចេញមកវិញបងសក្តាក៏បានប្រើកម្លាំងចុងក្រោយជីកយកកាំបិតស្នៀតមរតកនិងត្បូងភ្នែកនាគមកកាន់ក្នុងដៃរបស់គាត់វិញនៅចំពោះមុខបងសក្តាថ្មភ្នំធំធំក៏បានផ្ដុំគ្នាជារូបរាងមនុស្សយក្សកម្ពស់រាប់សិបម៉ែត្រនៅកណ្ដាលទ្រូងនៃមនុស្សយក្សថ្មនោះគឺមានបុរសម្នាក់ដែលជាស្ដេចថ្មស្ថិតនៅហើយគេគឺជាអតីតគ្រូអាគមដែលចង់រស់ជាអមតៈដោយការបដូររូបរាងជាសាច់ឈាមទៅជាថ្មដែលមិនអាចចេះស្លាប់ឯបងសក្តាឈាមរបស់ឯងគ្រាន់តែការពារបានមួយគ្រាតែប៉ុណ្ណោះគ្មានអ្វីបំផ្លាញរាងកាយថ្មដែលជាអមតៈរបស់អញបាននោះឡើយឯបងសក្តាលើកត្បូងភ្នែកនាគឡើងរួចក៏សូត្រមន្តធាតុភ្លើងកំតិចថ្មគាត់ដឹងថាថ្មរឹងយ៉ាងណាក៏ចាញ់កម្ដៅភ្នំភ្លើងដែរពន្លឺពីត្បូងភ្នែកនាគក៏បានប្រែពណ៌ក្រហមឆ្អៅបាញ់ចំសំដៅទៅមនុស្សថ្មយក្សនោះថ្មដែលរឹងកំព្រឹសក៏ចាប់ផ្ដើមក្រហមរួចប្រេះបែកជាបំណែកដោយសារកម្ដៅដ៏មហិមាមនុស្សយក្សថ្មបានបំបាក់រំលំខ្ទេចស្ដេចថ្មដែលនៅខាងក្នុងក៏បានធ្លាក់មកលើដីក្នុងសភាពរាងកាយប្រេះស្រាំមុននឹងដាច់ខ្យល់ស្លាប់គេបានសម្លឹងមកមុខសក្តាទាំងងឺឆ្ងល់ថាហេតុអ្វីបានជាមន្តអាគមរបស់គេចាញ់ក្មេងម្នាក់នេះឯបងសក្តាពោលយ៉ាងខ្លីថាអ្វីដែលជានិរន្តរ៍មិនមែនជារាងកាយដែលរឹងដូចថ្មនោះទេតែគឺជាអំពើល្អដែលបន្សល់ទុកក្នុងចិត្តមនុស្សតែប៉ុណ្ណោះហើយក្រោយពីបងក្រាបស្ដេចថ្មបានបងសក្តាយល់ឃើញថាគាត់ម្នាក់ឯងមិនអាចការពារពិភពលោកទាំងមូលបាននោះទេគាត់ក៏សម្រេចចិត្តបើកសាលាអាគមសេតសិតៈមួយនៅកណ្ដាលព្រៃភ្នំដើម្បីបង្រៀនក្មេងៗដែលមាននិស្ស័យឲ្យចេះប្រើមន្តអាគមក្នុងផ្លូវត្រូវហើយក្នុងចំណោមសិស្សទាំងអស់មានយុវជនម្នាក់ឈ្មោះជ័យដែលមានសមត្ថភាពខ្លាំងជាងគេក៏ប៉ុន្តែក្នុងចិត្តរបស់គេហាក់មានអកំបាំងម្យ៉ាងថ្ងៃមួយមានស្ត្រីម្នាក់ឈ្មោះមនោរម្យបានមកដល់សាលាអាគមនាងបានអះអាងថាជាគ្រូឱសថបុរាណក៏ប៉ុន្តែនៅពេលដែលនាងដើរកាត់សួនផ្កាទាំងឡាយប្រែជាក្រៀមស្វិតភ្លាមសក្តាក៏ចាប់ផ្ដើមសង្ស័យព្រោះនាងមានស្នាមសាក់រូបផ្កាឈូកខ្មៅនៅលើដៃដែលជាសញ្ញានៃបពុអាបធ្មប់ដែលបាត់ឈ្មោះយូរមកហើយឯយប់មួយខណៈពេលដែលគ្រប់គ្នាដេកលក់ជ័យដែលជាសិស្សឯកបានលួចចូលទៅក្នុងបន្ទប់សម្ងាត់របស់សក្តាដើម្បីលួចយកត្បូងភ្នែកនាគតាមពិតទៅជ័យគឺជាកូនប្រុសរបស់គ្រូខ្មៅសត្រូវចាស់ដែលសក្តាបានកំចាត់នៅភ្នំខ្មៅ
គេមកទីនេះមិនមែនដើម្បីរៀនទេគឺដើម្បីសងសឹកឲ្យឪពុកគេនិងដណ្ដើមយកវត្ថុស័ក្តិសិទ្ធិឲ្យមនោរម្យដែលជាម្ដាយរបស់គេនឹងឯងមនោរម្យបានបញ្ចេញមន្តអាគមផ្កាឈូកពឹសគ្រប់ដណ្ដប់សាលាទាំងមូលធ្វើឲ្យសាសានុសិស្សធ្លាក់ក្នុងដំណេកលងលក់មិនដឹងខ្លួនឯសក្តាក៏បានស្ទុះចេញមកទប់ទល់ក៏ប៉ុន្តែត្រូវប្រឈមមុខនឹងជ័យដែលឥឡូវនេះកំពុងតែកាន់ត្បូងភ្នែកនាគក្នុងដៃរួចចង្អុលមករកគេទាំងទឹកភ្នែកលោកគ្រូសម្លាប់ឪពុកខ្ញុំថ្ងៃនេះខ្ញុំត្រូវតែយកគ្រប់យ៉ាងពីលោកគ្រូវិញសក្តាមិនដាច់ចិត្តវាយបកទៅលើសិស្សខ្លួនឯងនោះឡើយគាត់ប្រើត្រឹមតែមន្តការពារតែប៉ុណ្ណោះក៏ប៉ុន្តែមនោរម្យបានប្រើអាគមងងឹតពីក្រោយជ័យធ្វើឲ្យជ័យបាត់បង់ម្ចាស់ការលើខ្លួនឯង និងបញ្ចេញកម្លាំងត្បូងភ្នែកនាគបំផ្លាញអ្វីៗគ្រប់យ៉ាងនៅជុំវិញខ្លួនតើសក្តានឹងដោះស្រាយយ៉ាងណានៅពេលដែលសត្រូវគឺជាសិស្សដែលខ្លួនស្រឡាញ់បំផុតហើយត្បូងភ្នែកនាគត្រូវធ្លាក់ក្នុងដៃបាក់ពួកផ្កាជូកខ្មៅរហូតមែនទេរីឯត្បូងភ្នែកនាគដែលនៅក្នុងដៃរបស់ជ័យក៏ចាប់ផ្ដើមបញ្ចេញពន្លឺពណ៌ខ្មៅស្រអាប់ព្រោះវាត្រូវបានប្រើដោយចិត្តដែលពោរពេញទៅដោយគំនុំឯមនោរម្យបានសូត្រមន្តបញ្ជាឲ្យជ័យបញ្ចេញកម្លាំងចុងក្រោយដើម្បីសម្លាប់សក្តាក៏ប៉ុន្តែសក្តាមិនបានលើកដៃតបតឡើយគាត់គ្រាន់តែដើរសម្ដៅទៅរកជ័យទាំងទឹកមុខស្ងប់ស្ងាត់សក្តាបានប្រើម្រាមដៃចុងក្រោយចង្អុលទៅលើចំណុចកណ្ដាលថ្ងាសរបស់ជ័យរួចក៏សូត្រមន្តដាស់វិញ្ញាណគាត់បានផ្ទេរការចងចាំទាំងអស់ដែលគាត់បានមករៀនជ័យក្តីស្រឡាញ់ដែលគាត់មានចំពោះសិស្សចូលទៅក្នុងខួរក្បាលរបស់យុវជននោះជ័យកំហឹងមិនមែនជាផ្លូវនៃខ្លាំងពិតប្រាកដឡើយឪពុករបស់ឯងស្លាប់ក៏ដោយសារអំពើអាក្រក់របស់គាត់ឯងមិនមែនដោយសារចិត្តចង់សម្លាប់របស់អញនោះឡើយចូលភ្ញាក់ឡើងជ័យក៏ស្រែកយ៉ាងខ្លាំងរួចដួលសន្លប់ទៅលើដីរីឯត្បូងភ្នែកនាគបានខ្ទាតចេញពីដៃរបស់គេត្រឡប់មកក្នុងដៃបងសាក់វិញមនោរម្យឃើញដូច្នោះក៏ស្ទុះមកបំរុងនឹងឆក់យកក៏ប៉ុន្តែគ្រូសក្តាបានប្រើមន្តនាគរាជក្រញាំដែរចាប់ជាប់ដើមបីរបស់នាងរួចគ្រវត្តនាងចេញទៅនៅក្នុងភ្លើងកំពុងឆាប់ឆេះសាលាមនោរម្យមិនស្លាប់ងាយឡើយនាងបានប្រើមន្តអាគមចុងក្រោយប្រែក្រឡាជារាងកាយទៅជាបិសាចផ្កាឈូកយក្សដែលមានឫសពុលវាពេញដីរីឯបងសក្តាដឹងថាមិនកំចាត់នាងឥឡូវនេះទេព្រៃភ្នំទាំងមូលនឹងត្រូវរលាយដោយសារពឹសរបស់នាងគាត់បានហៅសិស្សដែលដឹងខ្លួនទាំងអស់ឲ្យមកអង្គុយជុំវិញរួចបានជូនធម្មពលសាមគ្គីបញ្ជូនទៅក្នុងត្បូងភ្នែកនាគហើយកម្លាំងសាមគ្គីរវាងគ្រូនិងសិស្សបានបង្កើតជាកាំរស្មីពន្លឺដ៏មហិមាបាញ់ទម្លុះបេះដូងបិសាចមនោរម្យនាងបានរលាយសាបសូន្យទៅតាមខ្យល់រួមជាមួយមន្តអាគមងងឹតទាំងឡាយឯសាលាអាគមដែលឆេះក៏ត្រូវបានមន្តទឹកភ្លៀងរបស់សក្តាពន្លត់ឲ្យរលត់ទៅវិញជាស្ថាពរទៅជ័យបានសុំខមាទោសគ្រូសក្តាហើយសន្យានឹងប្រើជីវិតដែលនៅសេសសល់ដើម្បីការពារសាលាវិញសក្តាញញឹមរួចនិយាយថាសង្គ្រាមធំបំផុតមិនមែនប្រយុទ្ធជាមួយគ្រូខ្មៅទេគឺប្រយុទ្ធជាមួយចិត្តខ្លួនឯងបន្ទាប់ពីឆ្លងកាត់សង្គ្រាមមន្តអាគមនិងការសងសឹកជាច្រើនជំនាន់មកបងសក្តាបានយល់ច្បាស់ថាដរាបណាវត្ថុស័ក្តិសិទ្ធិនៅតែមានលើโลกនេះនោះការដណ្ដើមគ្នានឹងមិនចេះចប់មិនចេះហើយឡើយគាត់បានហៅសិស្សានុសិស្សទាំងអស់រួមទាំងជ័យឲ្យមកជួបជុំគ្នានៅមុខអាសនៈជីទូតជាលើកចុងក្រោយសក្តាបានលើកត្បូងនាគនិងកាំបិតស្នៀតឡើងលើអាកាសគាត់មិនបានកោះវាដូចមុននោះទេ
ក៏ប៉ុន្តែគាត់បានសូត្រមន្តរំលាយសភាវៈដើម្បីបំបីវត្ថុទាំងនេះឲ្យទៅជាធាតុដើម្បីវិញត្បូងក្មេងនាគបានប្រែជាទឹកភ្លៀងដ៏ត្រជាក់ចំណែកកាំបិតស្នៀតបានប្រែទៅជាធូលីដីដែលផ្ដល់ជីវិតដល់រុក្ខជាតិមន្តអាគមដែលខ្លាំងបំផុតមិនមែនស្ថិតលើវត្ថុក្រៅខ្លួននោះទេក៏ប៉ុន្តែវាស្ថិតនៅក្នុងចិត្តសិលធម៌របស់អ្នករាល់គ្នាចូលកុំស្វែងរកអំណាចដើម្បីគ្រប់គ្រងអ្នកដទៃតែចូលស្វែងរកកម្លាំងដើម្បីគ្រប់គ្រងចិត្តខ្លួនឯងចុះសាលាមន្តអាគមត្រូវបានប្តូរឈ្មោះទៅជាអាស្រមសន្តិភាពទីនោះលេខបង្រៀនមន្តអាគមសម្រាប់វាយប្រហារគ្នាទៀតហើយក៏ប៉ុន្តែបង្រៀនអំពីការព្យាបាលការដាំដុះនិងការរស់នៅដោយសុខដុមរមនាជ័យបានក្លាយជាគ្រូដ៏ឆ្នើមម្នាក់ដែលបង្រៀនក្មេងៗឲ្យស្គាល់ពីតម្លៃនៃការអត់ឱននិងការកែខ្លួនឡើងវិញនៅយប់ចុងក្រោយសក្តាបានឃើញវិញ្ញាណរបស់ឪពុកគាត់គឺបង្វិននិងជីទូតគ្រូអាគមលិចមកក្នុងសម្លៀកបំពាក់ពណ៌សស្អាតទឹកហូរទឹកមុខញញឹមមានសេចក្តីសុខពួកគាត់បានលើកដៃលាសក្តារួចរលាយបាត់ទៅក្នុងពន្លឺព្រះច័ន្ទបណ្ដាសាកម្ពីដែលកើតចេញពីការមើលងាយ និងការសងសឹកតាំងពីដើមរឿងមកត្រូវបានរលាយសាបសូន្យជាស្ថាពរនេះឯងហើយរឿងរ៉ាវគ្រូអាគមបានមកដល់ទីបញ្ចប់ហើយវាបានបង្រៀនយើងថាអំណាចសម្លាប់មនុស្សបានតែមេត្តាធម៌អាចសង្គ្រោះព្រលឹងបានសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានតាំងពីវគ្គដំបូងរហូតដល់វគ្គចុងក្រោយសូមឲ្យលោកអ្នកជួបតែសេចក្តីសុខនិងចងចាំជានិច្ចថាកុំមើលងាយមនុស្សនិងកុំចងគំនុំនឹងគ្នាសូមអរគុណសូមជម្រាបលារាត្រីសួស្តី